ឯនេះយើងមកមើលពីវិធីងាយៗក្នុងការធ្វើសាច់បួសដែលមានរសជាតិឆ្ងាញ់ចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ សាច់យើងត្រាំហីមួយយប់ទៅវានឹងហីទៅយើងលាងដោះវាស្អាតមកហើយយើងពុះទឹកវាអត់អស់ពុះមិនទឹកហើយយើងដាក់ចូលទៅក្នុងកញ្ឆែងយើងខ្ញុំប្រើពងមួយគ្រាប់ដាក់ពងទាមួយគ្រាប់ម្សៅឆាបម្សៅបាយស្ករត្នោតស្ករត្នោតម្សៅបាយពងវល់បលមស្វីកាហ្វេប៊ីចេងមស្វីកាហ្វេដែរបន្ទាប់មកយើងកូរវាច្របាច់វាចូលគ្នាសិនអូខេយើងចូលគ្នាទាំងអស់សិនអានេះផ្សិតរបស់ខ្ញុំ3ខាំខ្ញុំចាក់វាចូលទៅក្នុងបងទាខ្ញុំសិនតមកយើងច្របាច់វាឲ្យចូលជាតិគ្នាសិនច្របាច់វាឲ្យចូលគ្នាឲ្យចូលជាតិបងទាយើងពេលដែលយើងច្របាច់វាចូលជាតិគ្នាល្អហើយយើងប្រាប់វាទុកចំនួន10នាទីសិនយើងដាក់ប្រេងឆាចូលទៅក្នុងផ្ទះយើងបន្តិចបន្ទាប់មកយើងដាក់ទឹកយើងចូលយើងលីងវារហូតដល់វាក្រៀមហើយយើងកូរវារហូតដល់វាក្រៀមនិងឈ្ងុយខ្លាំងចឹងហើយទឹកយើងបានឆ្អិនរួចហើយអរគុណចំពោះការទស្សនា